nhưng mà khai lôi chiêng pram pon tờ lán tờ lờ sai forex mùa hai đầy nhung khát cứ nhỏ bàn tờ ca sắc xa xoay vô làm pi mùa hai tầng on đi sự thấy bằng bộ nó kia và cùng một can video tham mày vào nhóm ok video ngày nay cứ nhóm chọn trai mình lấy nâng chọn pram từ bằng bộ nó kia ông pi ca tờ lờ sai forex ca chập đam tờ lờ sai forex bao nhóm tờ bộ nó là việc mất ta nhóm chân đánh như được nhóm khát ok bằng bộ nó kia chânแต่ตรงแต่ละเว็บไซต์ forex ตะโบงการยมโจน้องคือยมกระทาเว็บไซต์ forex นี่เงยสัวโรลุยเงยสัวโครงการเทรดดำใบโรลุยเงยสัวโรประชโนลไอยมปัทไทม์ตามเปิดมันเสร็จบ่ยมคือยมกระทากรอนตัดด่าลุยเทรดซอฟต์แวร์เหมือนจะปัญหาเวียเหมือนจะอุปสรรคสมัยยมเองด่าลุยเทรดจอด่าลุยเทรดล้างคือขาดจอขาดล่างจังมาโตเป็นนี้คือยมบานตะการศักษาสวายโยลอมปีกมฮอคอสโกงบ่ยมได้ยมตายแต่ทัวการเทรดดังได้เหมือนมีจำนวนดังมีการเซตอัพตรมเตยโครงการจิงโจบซาตีมวยนั่นแต่โตจมวยหนึ่งตะเลเฮียนโฮคัสแต่เหมือนเฮียนโฮจนังนะตรองจำนวนนั่งสำคัญเป็นแต่โปรนักเรียจังอุทธรณ์แจ้อุทธรณ์โพชันมวยหนึ่งยังโฮตรตึกได้ไอ้ปันท้ายยังคลายไปขาดไว้ยังเฮียนขาดทำอะไรปิดเลยยังขาดไอ้ปันท้ายดอกไปโฮขาดไว้โฮอาจจะไปจะรอปรามเลยตัวดอกเลยตัวหมอกไพ่เลยจุกัดเช่นตัวด่าข่าวกับเมียนnàyอันนั้นแต่ตรงจมวยหนังกาโฮเฮียนโฮขาดแต่เหมือนเฮียนโฮชนัยอันนั้นจะหน่อยตีมวยจะหน่อยตีปีแต่ตรงจมวยหนึ่งตลอดการจิงโจบซาบ่ยมการจิงโจบซาบ่ยมขนมเหมือนไงคือยมจิงโจดับเติมมาไพ่ดองยมมีการเซตอัพมีการรีแพลนไอ้ตรมเตยเด้ยมเคยดับซาแต่น้องกลัวตับใบหรือซะคือยมโจแต่มาดองคือยมอดเกิดทางถ้าแต่โจเนเปนี่กลัวแต่โจเนมองนี่จำไปรงจำเอาไปตะดอกอะไรนี่สั้นจำยังโจอดเด้ไหลซาหน้าแต่น้องคือยมโจกับอะไรนั่งไงจังขนมเหมือนไงนั่นคือยมโอเวอร์จมูกหนังซาแต่มาดองจุดการได้จอบโฮลอาจตะดอยุบหรือก็อาจตะดอประกาศบานnàyจุดการไปคลาสเตอร์ยมหมายยุบตัวพลื้คือยมเมนบานเดย์เดย์ซ้ายแต่จอบโฮลนะในหลังขมายก็หอยไปหนึ่งจังอันนี้คือเชียร์กับตาได้ยมบานถูกการเซตอัพบานถูกการดักทีพีเอสอะไรบานทำเถอะเต้คือโฮลแต่มาดองอังแต่เมนดำต้นนะให้ขนมหลงไปน้องคือยมดำต้นทอมได้แผ่ปอนอะไรเชียงจังโฮลอัดคลายโฮลเลยอะไรแดกข้าวบัดទី3នោះគឺតកតងជាមួយនឹងតលើការចូលតាម signal ហើយគ្រប់របស់ខ្ញុំការពេលខ្ញុំ trend ហ្នឹងគឺគ្រប់ខ្ញុំច្រើនមែនតើអត់ក្រោមពី10គ្រប់ទេណាអត់ក្រោមពី10គ្រប់ទេគ្រប់ខ្លះតម្លាក់បាយគ្រប់ខ្លះតម្លាក់ sell គ្រប់ខ្លះទៀតតម្លាក់ឲ្យរងចាំអញ្ចឹងវាបែកវល់អារម្មណ៍មួយហ្នឹងគឺបែកវល់មកដឹងថាគួរចូលបាយឬក៏ចូល sell ទេអញ្ចឹងក្នុងម្លងពេលហ្នឹងគឺអារម្មណ៍ញ៉ៃញ៉ៃតែម្ដងក្នុងការ trend ហ្នឹងគឺនៅពេលដែលយើង trend ខាតទៀតចាំអាពេល trade ខាតទីគឺម៉ូម៉ៅយកតែម្ដងបាទតុកសិចយកហ្មងអញ្ចឹងគឺកតាទាំងអស់នេះគឺធ្វើឲ្យខ្ញុំពិបាកមែនតើអត់ដឹងថាគួរតែធ្វើម៉េចទេនៅពេលដែលខាតគឺអារម្មណ៍ពេលហ្នឹងគឺបាក់ទឹកចិត្តខ្លាំងមែនតើបាទអញ្ចឹងមានអីក្រៅពីការរៀនទេបងប្អូនអរគ្នាហើយតើតើជាមួយនឹងចំណុចចុងក្រោយនេះគឺការប្រើប្រាស់ទៅលើដើមទុនការប្រើប្រាស់ទៅលើដើមទុនហ្នឹងគឺដូចខ្ញុំបាននិយាយនៅវីដេអូមុនអញ្ចឹងខ្ញុំបានធ្វើការចែកម្លែកនិងបានប្រាប់ទៅបងប្អូនấyតើការប្រើប្រាស់ដើមទុនរបៀបម៉េចដើម្បីឲ្យប្រើប្រាស់ដើមទុនឲ្យបានត្រឹមត្រូវការចេញចូលផ្សារទៅវាអត់មានហានិភ័យទៅដល់ដើមទុនរបស់យើងអញ្ចឹងអានេះគឺជាបញ្ហាដែលខ្ញុំ trade ខាតហើយមកដល់បច្ចុប្បន្ននេះគឺខ្ញុំបានធ្វើការកែតម្រូវវាឡើងវិញហើយតើតូនជាមួយនឹងដើមទុនដែលខ្ញុំបានខាតហ្នឹងគឺខ្ញុំបាន recover មកវិញ over 200% ហើយមិនមែន 100% ទេគឺ 200% លើសពី 200% ទៀតបាទអានេះគឺជាការ set up របស់ខ្ញុំដឹងពីមូលហេតុរបស់វាខ្ញុំបានធ្វើការកែតម្រូវវាខ្ញុំអត់បានយកអានៅកំហុសឆ្គងរបស់ខ្ញុំយកមកប្រើម្ដងទៀតទេបាទកាលណាដល់ពេលខ្ញុំប្រើម្ដងទៀតច្បាស់ណាស់ខ្ញុំនឹងខាតទៀតបាទអានេះគ្រាន់តែការចែកម្លែករបស់ខ្ញុំទេបើសិនជាបងប្អូនទាំងអស់គ្នាគិតថាការចែកម្លែកនេះល្អបងប្អូនទាំងអស់គ្នាអាចយកទៅអនុវត្តបានណាអ្វីដែលខ្ញុំគួរ recommend បងប្អូនទាំងអស់គ្នានៅពេលហ្នឹងបងប្អូនគួរតែរៀនហើយរៀនទៀតឧទាហរណ៍ថា point បងប្អូនកំពុងតែធ្វើការ set up មួយហ្នឹងណាអញ្ចឹងយើងរងចាំតើpoint ដែលយើងកំពុងតែធ្វើការ set up ហ្នឹងនៅពេលដែលយើងចូលជាមួយនឹង account demo វាត្រូវ
chẳng mấy này dương có tận muối cho nói nó vì miền ấy khác để dương ai trâu tới cho nên nó bây để dương riêng vô tới dương man mà skill không ca cho tờ lờ xa dớ ok profit nó ca riêng tờ lờ đi mô ở bàn trăm trời nó cứ bài nâng chẳng ca trai lấy mình bằng thế chú kia đưa về đó gọi bye bye